ព័ត៌មានបន្ថែមសូមធ្វើការទំនាក់ទំនងមកកាន់លេខទូរស័ព្ទដូចខាងក្រោម011 28 65 29ឬ069 68 83 98ឬចូលទៅកាន់គេហទំព័រ www.equitablecambodia.org ដើម្បីចូលរួមដោយឥតគិតថ្លៃកុំភ្លេចណាសូមចូលរួមទាំងអស់គ្នា